តិចជួមមកដល់ខ្ពស់បន្តិចណាតិចទៀតទៅអាចជាខ្ពស់សាន់ឯងក៏ថាបានដែរណាមើលតែឆ្អឹងមើលទៅធំវែងវែងឥឡូវខ្មួយឯងកាត់ទៅប៉ាឬក៏កាត់ទៅម៉ាក់កាត់ទៅហោប៉ាកាត់ទៅហោប៉ាប៉ាខ្ពស់ណោះប៉ាមានជើញមកឯងហ្នឹងគាត់មកមកណាហើយនឹងម៉ាក់យាយអូជំរាបសួរលោកពូចាបាទជំរាបសួរកាត់ទៅប៉ាបន្តិចកាត់ទៅម៉ាក់បន្តិចតែខ្ពស់កាត់ទៅប៉ាណោះចាតែខ្មៅស្អែមកាត់មកខ្ញុំអញ្ចឹងហ៎ឥឡូវចាបាញ់បាញ់ខ្មួយឯងពូលរបៀបបត់ពោះពោះហ្នឹងហ៎មកញ៉ោះដល់ពេលហើយពូសាន់ណោះគាត់ធ្វើកាយវិការឥឡូវឲ្យគាត់បង្ហាញបន្តិចមើលតាក់តាក់បាច់ពោះឥឡូវនិយាយពាក្យនឹងបន្តិចទៅបត់បត់ចម្រៀងវិញក្នុងបត់ចម្រៀងអត្តន័យណាចាបើនៅក្រៅហ៊ានលេងមួយពោះហ៎ហ៊ានណាបាទស្លាប់ហ្មងឥឡូវនិយាយបន្តិចមកតើពលមិញបន្តិចអាពាក់កន្លែងនិយាយហ៎មួយពីរបីពូសានអ្នកធ្វើខែការហ៎ពូដេស្គីមលឺស្មៃរំភើយនៅម្នៃដែលមកចុះប្រះខ្លួនចឹកមួយចឹកមួយទៀតទៀតពូនៅក្នុងរូនធម្មតាមិនដឹងថាមានអ្នកមកឆ្កែឆ្កែប្រះខ្លួនចឹកមួយពូនិយាយនៅលើដីគេចាក់រកញ៉ៃញ៉ៃប្រះខ្លួនចឹកមួយបាទគាត់ធ្វើនៅក្រោយមួយថ្ងៃអូយវីតាមីនសោយគាត់អើយសោយអរគុណបាទនៅមានប័ណ្ណចម្រៀងនៅវគ្គក្រោយជិះបន្តទៀតណាបាទសម្រាប់ផ្ដល់ជូនទៅដល់បងប្អូនទាំងអស់គ្នាសម្រាប់ពេលនេះពីកម្មវិធីសូមការញ៉ាំសម្រាប់បនទេសិន